ហើយញាតិញោមធ្លាប់ចិញ្ចឹមសត្វឬក៏ធ្លាប់បាច់ចំណីឲ្យចាប់ស៊ីអីអឺយូរយូរទៅវាស្និទ្ធស្នាលមួយយើងវាលែងសូវខ្លាចឆ្កែក្តីឆ្មាក្តីក៏អញ្ចឹងដែរត្រីនៅវត្តហ្នឹងក៏អញ្ចឹងដែរយើងធ្លាប់ឲ្យវាស៊ីទៅវាលែងខ្លាចអឺនឹងដោយអំណាចនៃមេត្តាចិត្តភាពស្និទ្ធស្នាលហ្នឹងធ្វើឲ្យមនុស្សវាចូលចិត្តគ្នាអញ្ចឹងបានយើងរៀនមានមេត្តាកាយកម្មជួយគ្នាតាមផ្លូវកាយអ្វីដែលជួយបានទុក្ខធរៈលើកដាក់ហុចនេះហុចនោះដូចថាមិនយករួចតែខ្លួនឯងណាចេះជួយអ្នកដតីហ្នឹងហើយនឹងមេត្តាវិជ័យកម្មរៀននិយាយសម្ដីសម្ដៅហ្នឹងពីរស់ពីសាទៅណានៅក្នុងវិជា11ថាសំបីសត្វដេឆាហ្នឹងក៏វាត្រូវការពាក្យសម្ដីពីរស់ដែរដែលនិយាយពីម្ចាស់គោហ្នឹងភ្នាល់ជាមួយគេថាគោខ្ញុំខ្លាំងណាអស់រទេះបានណា500ហ្នឹងអស់ប្រយបងហើយដល់ហើយភ្នាល់គ្នាភ្នាល់គ្នាអាងតែខ្លួនឯងជាម្ចាស់គោឬថាចង់ពង្អួតបង្ហាញហៅគោអាខ្មៅអាឃ្លៀចអាកូនអាចង្ហែអីឯងអស់ទៅអីអីចឹងទៅណាហើយដល់ពេលហើយគូគេលឺចឹងគេអន់ចិត្តគេគេអត់អស់គេអត់អស់ចាញ់គេទៅចាញ់គេចឹងអន់ចិត្តណាមកផ្ទះវិញគូនឹងសួរមិនដូចនាយដូចមិនសុបាយចិត្តហ្នឹងមិនសុបាយចិត្តមិនចាញ់គេចឹងហើយមិនកូនឯងអត់ព្រមអស់ចឹងទាំងហើយលោកនាយហៅខ្ញុំសិនតើអាចង្រៃអីចឹងហើយខ្ញុំអន់ចិត្តដែរណាហើយលើទៅវិញចឹងលោកនាយទៅភ្នាល់គេម្ដងទៀតដាក់គុណពីភ្នាល់ម្ដងហ្នឹងចាំខ្ញុំអស់បានម្ដងហ្នឹងក៏និយាយគាត់ដាក់ខ្ញុំហ្នឹងនិយាយព្រោះទៀតបានម្ដងហ្នឹងហើយកូនណាកូនសំឡាញ់កូនខ្លាំងកូនអស់បានអស់ប្រយនឹងគាត់ណាចង់បញ្ជាក់ពីមេត្តាវិជ័យកម្មនិយាយសម្ដីសម្ដៅហ្នឹងវារស់វិសាណាកំរោលកំហឹងទៅវានាំកើតក្តៅក្រហាយហើយវាមិនបានសក់ទេហើយមនោកម្មក៏ល្អដែរមេត្តាមនោកម្មចិត្តមិនចំណែនមិនឈ្នាននេះមិនស្អប់អីទេបណ្ដោះនៅចិត្តមេត្តាហ្នឹងរឿយៗទៅនឹកឃើញតែយើងក៏ចង់បានសុខគេគ្រប់គ្នាក៏ចង់បានសុខអ្នកជាមិត្តភក្តិជាសម្លាញ់យើងហ្នឹងក៏ចង់បានសុខហើយគ្រប់គ្នាទាំងអស់ហ្នឹងអញ្ចឹងរកវិធីសាស្ត្រជួយតែយើងមានអីខ្លះអាចជួយគាត់បានក៏ជួយទៅហើយរឿងណាដែលយើងអាចនឹងអត់ឱនបានក៏អត់ឱនទៅហើយរឿងណាត្រូវស្ដីបដៅថាក៏ស្ដីបដៅថាទៅបើណែដោយសតិបញ្ញាអញ្ចឹងកុំក្តៅកហល់កហាយទៅវានាំការទុកទាំងអស់គ្នាអញ្ចឹងយើងមានមេត្តាខាងក្នុងនេះធ្វើឲ្យយើងក៏បានសុខអ្នកជុំវិញខ្លួននឹងក៏មានភាពស្និទ្ធស្នាលបានត្រជាក់ត្រជុំដូចមលុបឈើអញ្ចឹងឈើនឹងផ្ដល់ភាពត្រជាក់ត្រជុំដល់អ្នកនៅខាងក្រោមយ៉ាងណាអ្នកមានមេត្តាក៏ធ្វើឲ្យអ្នកនៅក្បែរនឹងបានសេចក្តីសុខអនុមោទនា